ូខើខ្លាំងណាស់ប្តីខឹងប្រពន្ធមិនមើលថែម្ដាយបង្កើតរបស់ខ្លួនយកកាំបិតតាំងតោកាប់សម្លាប់នាងចោលស្លាប់ភ្លាមៗនៅក្នុងក្លុកឈាមតែម្ដងហើយករណីបរោះជាប្តីកាប់សម្លាប់ប្រពន្ធខាងលើនឹងគឺកើតមានឯខេត្តសៀមរាបដោយបរោះជាប្តីត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនភ្លាមៗក្រោយពីបានចូលទៅសារភាពនៅប៉ុស្តិ៍នគរបាលបេតិកភណ្ឌក្រាំងក្រូចដែលស្ថិតនៅក្នុងភូមិស្រះខាងជើងសង្កាត់នគរធំក្រុងសៀមរាបបន្ទាប់ពីបានកាប់សម្លាប់ប្រពន្ធរបស់ខ្លួនរួចមកហើយជនសង្ស័យគឺមានឈ្មោះស្រេងសុកដែលមានភេទប្រុសអាយុ47ឆ្នាំហើយមានមុខរបរនៅផ្ទះចំណែកឯជនរងគ្រោះមានឈ្មោះសៅកឹមហៀងអាយុ42ឆ្នាំដែលមានមុខរបរលក់ដូរត្រូវជាប្រពន្ធហើយបើតាមសម្ដីសមត្ថកិច្ចបានឲ្យដឹងថានៅវេលាម៉ោង 5:30 នាទីថ្ងៃទី8ខែមីនាឆ្នាំ2022ដោយនៅត្រង់ចំណុចក្នុងផ្ទះស្ថិតនៅក្រុមទី10ភូមិចុងកស៊ូសង្កាត់ស្លក្រាមក្រុងសៀមរាបជនសង្ស័យបានធ្វើសកម្មភាពយកកាំបិតតាំងតោនិងកូនកាំបិតមុខស្រួចចាក់និងកាប់ចំកញ្ចឹងកទៅលើប្រពន្ធបណ្ដាលឲ្យប្រពន្ធដួលស្លាប់ប្រកាច់ភ្លាមៗនៅក្នុងស្លុកឈាមតែម្ដងក្រោយពីធ្វើសកម្មភាពជនសង្ស័យបានរត់ទៅសារភាពនៅកន្លែងសមត្ថកិច្ចមូលហេតុជនសង្ស័យមានជំងឺប្រចាំកាយច្រើននិងមិនពេញចិត្តនឹងទង្វើរបស់ប្រពន្ធដែលមិនយកចិត្តទុកដាក់មើលថែម្ដាយបង្កើតរបស់ខ្លួនហើយបច្ចុប្បន្នជនសង្ស័យត្រូវបានបញ្ជូនទៅការិយាល័យជំនាញដើម្បីអនុវត្តតាមនីតិវិធីច្បាប់ចំណែកសាកសពសមត្ថកិច្ចបានប្រគល់ជូនក្រុមគ្រួសារនៃសពឲ្យយកទៅធ្វើបុណ្យតាមប្រពៃណីផងដែរ